ពេលខ្លះមនុស្សរៀនធម៌នឹងក៏ដោយសប្បាយក្នុងការរៀនធម៌ប៉ុន្តែរៀនក្រៅពីបត្រៃបេដកជាដើមដែលជាធម៌តតែងក្រោយរបស់អ្នកប្រាជ្ញប្រកបដោយទិដ្ឋិខ្លះអ្នកប្រាជ្ញដែលមាននៅទិដ្ឋិល្អខ្លះនិងអ្នកប្រាជ្ញដែលមានទិដ្ឋិផ្ទាល់ខ្លួនខ្លះអញ្ចឹងសភុដែលយើងយកមកអានសប្តាហ៍ថ្ងៃនេះគឺជាទស្សនៈរបស់អ្នកប្រាជ្ញលោកចងក្រងនិពន្ធប៉ុន្តែព្រះត្រៃបិដកមិនមែនជាទស្សនៈទេព្រះត្រៃបិដកជាពុទ្ធដីកាជាពាក្យដែលប្រកបដោយសត្យានុភាពរបស់ព្រះដើមប្រភពហើយត្រូវចងក្រងជំនុំតតែងដាក់បញ្ចូលដោយព្រះអរហន្តខេណាស្របផ្ដើមដោយព្រះភិក្ខុជាអរហន្តដែលទាន់នៅព្រះពុទ្ធអង្គរហូតដល់500អង្គក្រោយក្រោយមកមានទុតិយសង្គាយនីតតយសង្គាយនីរហូតដល់សង្គាយនីទី8ទី9គឺថាសឹកតែជាព្រះអរិយបុគ្គលលោកទៀងផ្ទាត់ជាសភុជាកម្ពីដែលអ្នកអស់កិលេសផ្ទៀងប៉ុន្តែខ្វះអ្នកយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រដែលសប្តាហ៍ថ្ងៃនៅសល់ពាក្យ 84,000 បឋមខណ្ឌ 82,000 ជាពុទ្ធដីកា 2,000 បឋមខណ្ឌទៀតជាថេរដីការបស់ព្រះអរហន្តរួមនៅក្នុងព្រះត្រៃបិដកទាំង 84,000 បឋមខណ្ឌប៉ុន្តែពាក្យរបស់ព្រះធម្មពុភៈមនុស្សមើលរំលងមនុស្សច្រើនទៅកាន់យកសភុដែលជាមិនសភុប្រកបដោយទិដ្ឋិរបស់មនុស្សសរសេរហើយយកមកអានហើយក៏ប្រកាសជាទស្សនៈផ្សេងៗគ្នាយើងក៏លើកមើលសង្គមយើងបច្ចុប្បន្នសំបីតែនៅក្នុងសំណាក់ធម៌តែមួយហើយក៏ដែរអ្នកបួសក្នុងសាសនាតែមួយហើយក៏ដែរក៏នៅបែងចែកជានិកាយនិកាយហើយបែងចែកជាសំណាក់តូចតូចទៀតដោយប្រកាន់យកពាក្យព្រៀនប្រដៅរបស់លោកគ្រូបាអាចារ្យខាងនោះប្រកាន់យកពាក្យព្រៀនប្រដៅរបស់គ្រូបាអាចារ្យខាងនេះព្រោះតែការសិក្សាតាមគម្ពីរដែលអ្នកតាក់តែងប្រកបដោយទិដ្ឋិច្រើនគ្នានឹងឯងហើយមើលរំលងការតាក់តែងការពូលនៅពាក្យសត្យារបស់ព្រះធម្មភាគឺបត្រៃបិដកជាគោលនោះឯងមកទូរទនតយសវន្តិមិខ្ញុំបកណាម្ចាស់សូមក្រណមសកាថ្វាយបង្គំពូប្រជុំ3នៃព្រះត្រៃរានមានព្រះពុទ្ធរតនៈបឋមរតនៈប្រសង្ឃរតនៈដោយស្ដីគោរពស្ដីជ្រះថ្លាកតក្រែងក្រែងលែងសັບសັບកាមនសការថ្វាយគុំពូព្រះចេតនាព្រះត្រៃសង្ឃស្រុកព្រមទាំងគ្រូចារតិកាព្រមដែលមានប្រវត្តិមានវត្តមាននៅលាកាសនេះក្នុងទិដ្ឋិថ្ងៃសៅរ៍300ឆ្នាំខែចេឆ្នាំរោងចោសាពុទ្ធសករាជ2568ដែលមហាសពរស្ជនទាំងអស់ច្រើនក្រុមគ្រួសារព្រមទាំងភូមិឃុំស្រុកបានរៀបចំប្រមូលគ្នាជាសទ្ធាជ្រះថ្លាប្រពឡើងនៅពិធីបុណ្យផ្កាប្រាក់មហាសាមគ្គីនាវត្តសុខារាមសង្កាត់ខេមសាមក្រុងដំណៃជ័យខេត្តកំពង់ស្ពឺដើម្បីប្រមូលនៅសទ្ធាទឹកចិត្តរបស់លោកអ្នកស្រីប្រុសទាំងអស់ក
សាងនៅរបងសម្រាប់ជាការកាពីនៅគ្រប់ផ្នែកសំផងជាសុខភាពលំអងដល់ក្រុមថ្មីដែលទៅតែនឹងបង្កើតឡើងផងដែលមាននៅព្រះគ្រូដំបញ្ញាមុនធឿនព្រះអង្គព្រះនុគុណក្រុងឧដុង្គព្រះអង្គក៏មានប្រវត្តិមានទីនេះព្រះលេខានុគុណចៅអធិការព្រះអង្គក៏មាននៅការខ្វល់ខ្វាយខ្នះខ្នែងរកការកសាងវត្តនេះកណ្ដាលក្រុងមានតៃដីធំល្អទូលាយពុទ្ធបរិស័ទច្រើនហើយក៏មិនជាចង្អៀតអីទេការកសាងក៏បានច្រើននៅសល់តែរបងដែលត្រូវតការកសាងការកសាងវត្តនេះក៏ជាចំណែកមួយក្នុងការលើកស្ទួយក្នុងហេដ្ឋារចនាសម្ព័ន្ធក្នុងមូលដ្ឋានដែរបើកាលណាវត្តអារាមក្នុងមូលដ្ឋានរបស់អញ្ញាធម៌បានរីកលូតលាស់ល្អទៅគឺថាវាសបញ្ជាក់អំពីការសហការគ្នាអំពីការយកចិត្តទុកដាក់រវាងអាណាចក្រនិងពុទ្ធចក្រពេញត្របាញ់គ្នាជាធ្លុងមួយក្នុងការអភិវឌ្ឍព្រោះប្រទេសជាតិយើងធ្លាប់ជារាជាណាចក្រឬក៏អាណាចក្រមួយដ៏ធំល្វឹងល្វើយមានវិសាលភាពព្រមទាំងមានកិត្យានុភាពប៉ុន្តែក្រោយៗមកយើងបែកបាក់ដោយសង្គ្រាមរំរាយសង្គ្រាមឈ្លានពានសង្គ្រាមផ្ទៃក្នុងសព្វគ្រប់បែបយ៉ាងរហូតដល់ធ្វើឲ្យបាត់បង់ស្ទើរទាំងស្រុងនៅធនធានមនុស្សក៏ដូចជារលហេដ្ឋារចនាសម្ព័ន្ធដែលជាប្រវត្តិសាស្ត្រស្ទើរតែបាត់បង់ទាំងស្រុងជាពិសេសវិស័យវត្តអារាមរាប់ចាប់មកពីការបានផ្លាស់ប្ដូរនៅរបបដែលពួកវីមកយើងចាប់ផ្ដើមកសាងឡើងវិញទាំងអស់គ្នាក្រុងណាខេត្តណាក៏ចាប់ផ្ដើមពី1 2ទៅវិញប៉ុន្តែមកដល់សម័យបច្ចុប្បន្នការអភិវឌ្ឍនៅមានកម្រិតទៅតាមស្រុកឃុំព្រោះថាថ្មីក្បត់ថាពុទ្ធសាសនានេះរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានចែងថាជាសាសនារបស់រដ្ឋពុទ្ធមែនប៉ុន្តែការគ្រប់គ្រងនៅមូលដ្ឋានខ្លះបានយកចិត្តទុកដាក់ក្នុងការជួយជ្រោមជ្រែងប៉ុន្តែក្នុងមូលដ្ឋានខ្លះទៀតនៅមានកំសោយនឹងការយកចិត្តទុកដាក់ដោយភ្លេចថាពុទ្ធសាសនាក៏ជាចំណាយមួយក្នុងការអភិវឌ្ឍដែរនិយាយគិតមើលការដែលកសាងវត្តអារាមនេះមិនមែនចាយលុយរបស់រដ្ឋាភិបាលទេវិច័យនៅសធាទឹកចិត្តរបស់មហាប្រជាពុទ្ធបរិស័ទដែលលោកមាននៅសក្តិលះនៅមច្ឆរិយៈគឺសក្តិកំណាញ់របស់លោកហើយលោកបូជាតម្កល់ក្នុងព្រះសាសនាប
ប៉ុន្តែទន្ទឹមនឹងការបូជាសម្រាប់ប្រយោជន៍នៃព្រះសាសនានេះក៏វាបម្រើបាននៅផលប្រយោជន៍របស់សង្គមជាតិដែរទាំងវិស័យអភិវឌ្ឍក្នុងតំបន់ក៏ដូចជាបើការអភិវឌ្ឍនោះមានគោលការណ៍ច្បាស់លាស់ត្រឹមត្រូវជួយជំរុញទាំងការអភិវឌ្ឍផ្នែកវិស័យទេសចរទៀតផងនោះដើម្បីជំរុញនៃកត្តាសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋមួយផ្នែកដែរតែរឿងសេដ្ឋកិច្ចរឿងរកទទួលទានជារឿងរបស់ប្រជាពលរដ្ឋសាធិប៉ុន្តែវត្តដែលមានទំនតិសំខាន់ក្នុងការអប់រំរាល់វិស័យនៅក្នុងប្រទេសមាននៅសេចក្តីទូមានដល់ម្ដាយនឹងកូនឪពុកនឹងកូនចៅនឹងជាដូនជាតាព្រោះថាអ្វីៗទាំងអស់នៅក្នុងលោកនេះកើតឡើងដោយការអប់រំទូន្មានគ្នាស្មីត្បិតថាយើងជាមនុស្សចាស់ក៏ដោយប៉ុន្តែចំណិតខ្លះយើងគិតមិនដល់ឆ្ងល់មិនឃើញក៏អាចស្ដាប់ការទូន្មានរបស់បញ្ញវន្តឬក៏ព្រះសង្ឃដែលព្រះអង្គបានសិក្សាឲ្យជាដែរនេះគឺជារឿងដែលជាចំណាយធំសង្គមកាលណាបាត់បង់ការទូន្មានរវាងគ្នានឹងគ្នាសង្គមក្តៅក្រហាយដោយមនុស្សមិនមានក្រមសីលធម៌ជាមួយគ្នានៅក្នុងវត្តអញ្ចឹងដែរមនុស្សនៅបានចំណុះឲ្យគ្នាប៉ុណ្ណេះមកពីមនុស្សមានក្រមសីលធម៌ទេបើសិនជាមនុស្សមិនមានក្រមសីលធម៌ចំណុះគ្នា1000 2000 10000 20000នេះគឺថារស់នៅដោយភាពច្បូកច្បល់កាលណាមនុស្សអត់ក្រមសីលធម៌10000អ្នកចូលមកក្នុងវត្តនេះមិនមានភាពច្បូកច្បល់ទេប៉ុន្តែបើសិនជាដាក់មនុស្សដែលខ្វះក្រមសីលធម៌តែ10អ្នកចូលមើលសំដៅលើចោលដាក់ចោលតែ10អ្នកសាបើបងអញ្ញាធម៌នៅកន្លែងហ្នឹងកពុលមុខជាពុតបោសัตว์អង្គុយទាំងភាពភ័យខ្លាចបរំនេះគឺថាសង្គមដែលអត់មានក្រមសីលធម៌គឺថាពិបាករស់នៅអញ្ចឹងកុំថាឡាយដេកសម័យទាំងអង្គុយហ្នឹងក៏មិនសុខដែរព្រោះបរំស្ដីបរំមកពីមនុស្សខ្វះក្រមសីលធម៌មនុស្សអង្គុយសុភះស្រួលអញ្ចឹងណាស្ដាប់នៅធម៌ពិសេសទេសនាស្រួលអញ្ចឹងណាព្រោះមនុស្សមិនមានស្ដីបរំមនុស្សដែលមិនមានស្ដីបរំព្រោះសំអាងថាមនុស្សមានក្រមសីលធម៌មាននៅសេចក្តីខ្មាស់បាបមាននៅការពិចារណាថានេះជារបស់គេនេះជារបស់ខ្លួននេះជារបស់គូកាន់យកនេះមិនជារបស់គូកាន់យកជាតាប៉ុន្តែបើសិនជាកន្លែងនេះបរិបូរដោយមនុស្សបំពេញការកាន់យកនៅរបស់រណដតីដែលមិនមានការអនុញ្ញាតដោយការវិចារចិត្តអីទេតែ3 4អ្នកនឹងធ្វើឲ្យសភាពការនឹងអង្គុយមិនស្រួលមនុស្សមានការបារម្ភហើយនេះយើងគិតតែរឿងប៉ុណ្្នឹងផងចុះបើសិនជាទៅមុខទៀតទៅថ្ងៃមុខទៀតការអប់រំនឹងកាន់តែខ្សោយទៅការអប់រំនៃចរិយាធម៌របស់មនុស្សកាន់តែខ្សោយទៅខ្សោយទៅមនុស្សហ៊ានកັບសម្លាប់គ្នាកាន់តែច្រើនទៅកាន់តែច្រើនទៅព្រោះ្វីត្បិតថាមានអញ្ញារបស់ប្រទេសគឺថាបរិយអញ្ញារបស់ប្រទេសរូបប្រទេសយើងសព្វថ្ងៃស្ថិតនៅក្នុងរបបប្រជានិយមគឺថាអាស្រ័យលើព្រះរាជអញ្ញាជាអ្នកសង្កត់នៅទោស
កំហុសក៏ពិតមែនហើយតែសួរថាពុនធនីគារហ្នឹងគឺវាធំរហូតដល់អាចដាក់មនុស្សបានពេញមួយប្រទេសទៅឬយ៉ាងម៉េចឬក៏ថាធំរហូតអាចដាក់មនុស្សបានពេញកន្លះប្រទេសទៅឬយ៉ាងម៉េចហើយដាក់ទៅសម្លាប់ឬដាក់ទៅចិញ្ចឹមដាក់ទៅចិញ្ចឹមតើយើងអ្នកនៅក្រៅគុកនឹងទាំងរកប្រាក់ទៅចិញ្ចឹមអ្នកនៅក្នុងគុកនោះគ្រប់គ្រាន់ដែរឬអត់បើសិនជាមនុស្សប្រព្រឹត្តអាក្រក់ទៅដោយសារតែមនុស្សប្រព្រឹត្តអាក្រក់នៅមានកម្រិតនៅឡើយទេដែលគុកអាចដាក់បាននោះប៉ុន្តែបើសិនជាមនុស្សដែលមានកម្រិតអាក្រក់ច្រើនឡើងមែនទេគុកជួយមិនឈ្នះទេសប្តាហ៍ថ្ងៃធ្វើអាក្រក់អស់ត្រឹមចប់គុកប៉ុណ្ណឹងឯងដោយសម័យពីបុរាណមកដោយសារតែមនុស្សប្រព្រឹត្តអាក្រក់មានចំនួនច្រើនខ្ជិលដាក់គុកសម្លាប់ចោលតែម្ដងទៅពីបុរាណណាដោយសារច្រើនពេកអញ្ចឹងពិបាកក្នុងការគ្រប់គ្រងហើយពិបាកក្នុងការកែប្រែព្រេចអញ្ញាលោកដាក់តន់ប្រហារទៅដាក់ទោសតន់ប្រហារទៅប៉ុន្តែមិនមែនថាលើកម្ពស់ឲ្យមនុស្សប្រហារគ្នាទេឲ្យមានច្បាប់ប្រហារគ្នាទេដែលច្បាប់ឲ្យកើតចេញជាការប្រហារជីវិតនេះព្រោះតែមនុស្សវាអាក្រក់ខ្លាំងពេកមនុស្សអាក្រក់ខ្លាំងពេកអញ្ចឹងមនុស្សអាក្រក់មកពីមនុស្សអស់ក្រមសីលធម៌ហើយសង្គមយើងសពថ្ងៃមានព្រះពុទ្ធសាសនាតាំងនៅក្រមសីលធម៌តាំងនៅបានប៉ុណ្្នឹងផងយើងនៅស្រ័យប្របាថាមនុស្សហេតុអីក៏ខូខើម្លេះលើសម្លាប់គ្នាអត់មានធម៌មេត្តាអីនឹងគ្នាអីចឹងទៅមកពីយើងពេលខ្លះបណ្ដែតខ្លួននៅក្នុងអសិលធម៌ច្រើនពេករហូតភ្លេចខ្លួនថាខ្លួនកំពុងរស់នៅក្នុងវិបត្តិដូចជាការជេរបន្តិចផ្ដាសាគ្នាការចំណែនឈ្លាននេះគ្នាការនិន្ទាគ្នាការពូលនៅពាកមូលបង្កាច់ញុះញង់អីជាដើមនេះវាជារបៀបដែលយើងរស់នៅក្នុងភាពវឹកវរបាត់ទៅហើយប៉ុន្តែពេលដែលភាពវឹកវរនោះមិនទាន់ប៉ះដល់ខ្លួនយើងយើងគិតថាវាជារឿងធម្មតាប៉ុន្តែពេលដែលវាធ្លាក់មកដល់លើខ្លួនយើងឬក្រុមគ្រួសារសាច់ញាតិរបស់យើងយើងភ្លេចនៅអ្វីដែលយើងធ្លាប់ធ្វើធ្លាប់ប្រព្រឹត្តថាវាជារឿងធម្មតាអានឹងគឺក្រមសីលធម៌សំខាន់អញ្ចឹងអញ្ចឹងពុទ្ធសាសនាជាចំណែកមួយសំខាន់ណាស់ក្នុងការពង្រឹងនៅក្រមសីលធម៌ហ្នឹងហើយជាកត្តាមួយក្នុងការជួយជំរុញជាចលករមួយក្នុងការជំរុញឲ្យវិស័យអភិវឌ្ឍរបស់មនុស្សមានភាពរីកចម្រើនផងដែរអានឹងគឺពុទ្ធសាសនាលោកមានចំណែកអញ្ចឹងហើយមិនមែនលោកគ្រាន់តែកសាងឲ្យតែរួចរួចទៅទេការកសាងនៅហេដ្ឋារចនាសម្ព័ន្ធមានសំណង់ផ្សេងៗជាដើមនេះវាជាការគូហើយប៉ុន្តែការដែលគូហើយចាំបាច់បំផុតនោះគឺការអប់រំនៅបរិស័ទដែលមានព្រះត្រៃបិដកជាគូលយើងគិតមើលសប្តាហ៍ថ្ងៃគម្ពីរដីកាមានច្រើនតាមដល់វត្តអារាមប៉ុន្តែខ្វះអ្នកដែលទៅពិចារណាសិក្សារៀនសូត្រពេលខ្លះមនុស្សរៀនធម៌នឹងក៏ដោយសប្បាយក្នុងការរៀនធម៌ប៉ុន្តែរៀនក្រៅពីបត្រៃបេដកជាដើម
ដែលជាធរតតែងក្រោយរបស់អ្នកប្រាជ្ញប្រកបដោយទិដ្ឋិខ្លះអ្នកប្រាជ្ញដែលមាននៅទិដ្ឋិល្អខ្លះនិងអ្នកប្រាជ្ញដែលមានទិដ្ឋិផ្ទាល់ខ្លួនខ្លះអញ្ចឹងសភៅដែលយើងយកមកអានសប្តាហ៍ថ្ងៃនេះគឺជាទស្សនៈរបស់អ្នកប្រាជ្ញលោកចងក្រងនិពន្ធប៉ុន្តែព្រះត្រៃបិដកមិនមែនជាទស្សនៈទេព្រះត្រៃបិដកជាពុទ្ធដីកាជាពាក្យដែលប្រកបដោយសត្យានុភាពរបស់ព្រះធម្មប្រភេទហើយត្រូវចងក្រងជំនុំតាក់តែដាក់បញ្ចូលដោយព្រះអរហន្តខេណាស្របផ្ដើមដោយព្រះភិក្ខុជាអរហន្តដែលទាន់នៅព្រះពុទ្ធអង្គរហូតដល់500អង្គក្រោយក្រោយមកមានទុតិយសង្កេយនីតតិយសង្កេយនីរហូតដល់សង្កេយនីទី8ទី9គឺថាសឹកតែជាព្រះអរិយបុគ្គលលោកទៀងផ្ទាត់ជាសភៅជាកម្ពីដែលអ្នកអស់កិលេសផ្ទៀងប៉ុន្តែខ្វះអ្នកយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រដែលសប្តាហ៍ថ្ងៃនៅសល់ពាក្យ84000បឋមខណ្ឌ82000ជាពុទ្ធដីកា2000បឋមខណ្ឌទៀតជាថេរដីការបស់ព្រះអរហន្តរួមនៅក្នុងព្រះត្រៃបិដកទាំង84000តមកប៉ុន្តែពាក្យរបស់ព្រះធម្មពុភៈមនុស្សមើលរំលងមនុស្សច្រើនទៅកាន់យកសភៅដែលជាសភៅប្រកបដោយទិដ្ឋិរបស់មនុស្សសរសេរហើយយកមកអានហើយក៏ប្រកាសជាទស្សនៈផ្សេងផ្សេងគ្នាយើងក៏លើកមើលសង្គមយើងបច្ចុប្បន្នសំបីតែនៅក្នុងសំណាក់ធម៌តែមួយហើយក៏ដោយអ្នកបួសក្នុងសាសនាតែមួយហើយក៏ដោយក៏នៅបែងចែកជានិកាយនិកាយហើយបែងចែកជាសំណាក់តូចតូចទៀតដោយប្រកាន់យកពាក្យព្រៀនប្រដៅរបស់លោកគ្រូបាអាចារ្យខាងនោះប្រកាន់យកពាក្យព្រៀនប្រដៅរបស់គ្រូឲ្យបាអាចារ្យខាងនេះព្រោះតែការសិក្សាតាមគម្ពីរដែលអ្នកតាក់តែងប្រកបដោយទិដ្ឋិច្រើនគ្នានឹងឯងហើយមើលរំលងការតាក់តែងការពូលនៅពាក្យសត្យារបស់ព្រះធម្មភាគឺបត្រៃបិដកជាគោលព្រោះព្រះពុទ្ធអង្គព្រះអង្គប្រកាសសម្ដែងថាធម្មជាតិណាកើតឡើងក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងធម្មជាតិនោះកើតឡើងព្រោះបច្ច័យហើយក៏រលត់ទៅវិញព្រោះហេតុនៃការកកើតនឹងរឿងទាំងឡាយកើតឡើងពីហេតុព្រះតថាគតលោកត្រាស់ដឹងនៅហេតុបានន័យថារឿងក្នុងលោកនេះមិនមែនសុកសុកទៅកើតឡើងទេព្រោះសឹកតែផ្ដើមដូចថ្ងៃហ្នឹងអញ្ចឹងមិនមែនសុកសុកស្រាប់តែមនុស្សមកអង្គុយជុំគ្នាត្រៀបត្រាហើយមានព្រះសង្ឃព្រះអង្គគង់ជាព្រះអធិបតីមានធម្មកថាសំដែងពធទេគឺផ្ដើមពីហេតុមុនអូតតែកើតមកដល់ជាបច្ច័យសពថ្ងៃក្នុងពេលបច្ចុប្បន្នអញ្ចឹងបើសិនតែយើងសម្គាល់ថាហេតុនេះកើតដោយប្រការយ៉ាងណានិងរលត់ទៅវិញដោយប្រការយ៉ាងនោះយើងលែងឆ្លោះគ្នាហើយពិធីជប់លៀងក្នុងលោកហ្នឹងគង់មានថ្ងៃបញ្ចប់ការអ៊ូអរជប់ជុំសោកសៅសប្បាយរីករាយសឹកតែមានថ្ងៃចប់ទាំងអស់អត់មានមកនៅជាមួយយើងអីរហូតដល់ទេអញ្ចឹងបើយើងឆ្លោះគ្នាដោយបៃការពលធរឆ្លោះគ្នាដោយការលើកយកនៅទស្សនៈមកប្រកែកបណ្ណាំងគ្នា
វាចំណេញតែភាពបែកបាក់ហើយប្រជាជនគេ3-4 100លាន200លាន10-20លានគេអត់ឆ្លោះគ្នាហើយយើងប្រជាជនប្រពន្ធហ្នឹងឯងឆ្លោះគ្នាដោយសារតថេដោយសារតែគំនិតមិនស្របគ្នានឹងឯងមនុស្សតែមានគំនិតឯណាដូចគ្នាទាំងអស់នោះមនុស្សតែមានភាពប្រកាន់ហើយជ្រើសរើសផ្លូវដើរតែខ្លួនឯងយើងគ្រាន់តែព្រមទទួលស្គាល់ថាអូគេទៅផ្លូវហ្នឹងហើយគេទៅចោះជួបអីជារឿងរបស់គេទេយើងក៏ព្រឹតព្រៀងដើរទៅលើផ្លូវរបស់យើងឲ្យតែត្រង់មកប៉ុណ្ណឹងគឺចប់អត់ឈ្លោះគ្នាទេប៉ុន្តែណាស់តែនៅលើផ្លូវខ្លួនឯងមិនសុខបើទៅជ្រេញបិញនឹងគេដើរលើផ្លូវរបស់គេនោះអាហ្នឹងមនុស្សវាច្រើនតែអញ្ចឹងមិនឈ្លោះគ្នាខ្លួនឯងរើសបានស្វាមីល្អមិនពិតថែរសាស្វាមីខ្លួនឯងឲ្យល្អទេទៅជ្រេញបិញអ្នកដែលគេរើសស្វាមីមិនសូវស្អាតជាងស្វាមីខ្លួនណោះឯងរូបរាងប៉ុណ្ណឹងដែរមិនទៅយកប្តីអាក្រក់អីម្លេះអីអញ្ចេះទាំងដូចកំណើផ្លូវហ្នឹងជាផ្លូវរបស់គេអានេះខ្ញុំក៏ណាស់ខ្ញុំឧទាហរណ៍ណាអញ្ចឹងមនុស្សរើសគូសកលជារឿងរបស់មនុស្សទេគេស្រឡាញ់ស្អាតហើយគេរើសយកផុសគេគេមានហេតុផលរបស់គេហើយយើងមានគូសកលរបស់យើងយើងនៅថែរក្សាការពារធ្វើយ៉ាងម៉េចកុំឲ្យតែគូសកលយើងឆ្លោះគ្នាបែកបាក់គ្នាទៅបានហើយកុំទៅជ្រេញបិញនឹងការរើសនៅគូសកលរបស់អ្នកដទៃនោះអពុការជ្រេញបិញគេហ្នឹងវាវាអត់ប្រយោជន៍ហើយវាបានបាបហើយឆ្លោះគ្នាទៀតយ៉ាងណាមិញតិថេគឺផ្លូវដែលមនុស្សសត្វថ្ងៃបានរើសយកណាគឺថាគេស្រឡាញ់ពេញចិត្តរើសយកផ្លូវណាគ្រាន់តែសម្គាល់ថាអូនោះជាផ្លូវរបស់គេទៅហើយយើងមានផ្លូវរបស់យើងខំប្រឹងប្រឹកប្រៀងតែផ្លូវយើងឲ្យល្អទៅចប់សັບគ្រប់ហើយអត់មានទៅការឆ្លោះគ្នាប្រកែកគ្នារហូតដល់កើតជាសត្រូវទាំងដែលនៅឆ្ងាយពីគ្នាសោះហើយសັບថ្ងៃមនុស្សកើតសត្រូវនឹងគ្នាតាមទូរស័ព្ទយកទូរស័ព្ទជាកន្លែងបញ្ចេញនូវតិធិរបស់ខ្លួនអ្នកណាយល់ឃើញថាម៉េចក៏សរសេរបែបហ្នឹងទៅក៏និយាយបែបហ្នឹងតាមបណ្ដាញសង្គមផ្សេងៗទៅហើយអ្នកណាស្រឡាញ់ពេញចិត្តអីក៏សរសេរបង្ហោះបន្ទាប់មកបើគាត់អាចឃើញគេថាអូគេវាពេញចិត្តអញ្ចឹងហើយក៏ហួសទៅយើងគិតថានោះជាផ្លូវរបស់គេទៅវាអត់ឆ្លោះទេប៉ុន្តែដល់តែឃើញគេហើយវាមិនពេញចិត្តនឹងចិត្តរបស់ខ្លួននឹងផ្លូវរបស់ខ្លួននៅកំពុងដែរវែកញែកចុះឡើងឆ្លោះគ្នាហើយមនុស្សអត់ដែរស្គាល់គ្នាផងមនុស្សមិនទាំងនៅចិត្តគ្នាផងនោះមិនទាំងដែរដឹងថានៅក្បែរគ្នានិយាយផងគ្រាន់តែបច្ចេញជ្រុងផ្នែកមួយមួយប្រកាសដែលជារឿងឆ្លោះប្រកែកគ្នាសត្រូវសន្សំសត្រូវលោកទាំងឡាយចាំទុកថាលើលោកនេះមានសត្រូវតែម្នាក់ច្រើនពេកផងអញ្ចឹងហើយកុំនាំនេះប្រឹងបង្កើតសត្រូវឲ្យច្រើនអ្នកអីព្រោះថាផែនដីនឹងវិវលដំណើររបស់មនុស្សជួបគ្នានេះក្នុងពេលដែលយើងនៅជុំគ្នាក្នុងវត្តសុខារាមអញ្ចឹងបើធ្វើល្អគ្នាមិនអីទេសប្តាហ៍ថ្ងៃហ្នឹងចោលដុំថ្មដាក់គ្នាបន្តិចមើល
ចុះឡើងចុះឡើងគិតថាមនុស្សច្រើនថ្ងៃក្រោយមិនជួបទេសោកសោកដើរមកជួបគ្នាវិញព្រោះថាតំណារបស់វត្តដាក់ហ្នឹងវាវិលជុំទេវាវិលជុំទេនឹងខ្ញុំក៏ដែរមិនដែលនឹកឃើញថាមកដល់នេះអីព្រោះតែវិលចុះវិលឡើងមកដល់ទីនេះតំណានៃផែនដីគឺថារបស់វត្តដាក់ហ្នឹងគឺវាវិលអញ្ចឹងសត្វលោកមានសភាពយ៉ាងហ្នឹងឥឡូវទីនេះមិនមែនស្រុកកណាលខ្ញុំកណាលមែនណែទឹកដីអីដែលខ្ញុំកណាលត្រូវមកប៉ុន្តែដល់តែហេតុបច្ច័យគ្រប់រុញមកដល់ហើយអង្គុយតែនឹងតែនិយាយហេតុបច្ច័យគ្រប់រុញឲ្យចេញទៅវិញបាត់ទៅក៏បាត់ទៅនៅសល់រូបថតគេថតទុកអីប៉ុណ្ណឹងអញ្ចឹងរឿងទាំងឡាយលើលោកមិនមែនតតែយើងគិតបានកើតទេរឿងខ្លះមិនបានគិតក៏កើតដែរអាស្រ័យហេតុនិងបច្ច័យរុញឲ្យភ្ជាប់គ្នាអញ្ចឹងយើងគិតមើលទៅលើលោកនេះរឿងដែលយើងមិនគិតឲ្យកើតឡើងច្រើនណាស់តែរឿងដែលយើងគិតពេលខ្លះកើតមិនស្មើនឹងរឿងដែលមិនគិតទេអញ្ចឹងបានន័យថាវាជាដំណើររបស់ធម្មជាតិដំណើររបស់វត្តៈដំណើររបស់សង្សារវត្តនឹងវាមានសភាពយ៉ាងហ្នឹងអញ្ចឹងយើងក៏បីសម្គាល់ថាមនុស្សក៏មានដំណើររបស់មនុស្សរៀងរៀងខ្លួនដែរកុំទៅឆ្លោះគ្នាជាមួយនឹងដំណើររបស់គេនិយាយចុះនិយាយឡើងខ្ញុំក៏ដែរមិនចង់វែងឆ្ងាយអីទេចង់តែបញ្ជាក់ថាកុំទៅឆ្លោះលើផ្លូវដែលជារបស់គេគេចង់ធ្វើម៉េចគេចង់យ៉ាងម៉េចវាជារឿងរបស់គេសត់សាតតើវាជាប្រយោជន៍អីដែលយើងទៅទៅទៅទោះហើយបង្កើតឲ្យជាវិរិយធម៌នឹងគ្នាបង្កើតឲ្យទៅជាការបែកបាក់នឹងគ្នាសួរថាមានប្រយោជន៍អ្វីហើយវាបានអ្វីមកវិញក្រៅទៅពីភាពបែកបាក់គ្នាភាពឈ្លោះប្រកែកគ្នាភាពមើលមុខគ្នាមិនចំអាស្រ័យតែការទើសទាល់នៅផ្លូវដែលជារបស់គេសោះដូចមនុស្សធ្វើបុណ្យទៅទើសនឹងមនុស្សមិនធ្វើបុណ្យមនុស្សមិនធ្វើបុណ្យទៅទើសនឹងមនុស្សដែលធ្វើបុណ្យអញ្ចឹងណាសួរថាខ្លួនឯងធ្វើបុណ្យនេះយកប្រាក់របស់អ្នកដែលមិនធ្វើបុណ្យមកធ្វើឬយ៉ាងម៉េចបានទៅទើសទាល់នឹងគេហើយអ្នកដែលមិនធ្វើទៅទើសទាល់នឹងអ្នកធ្វើសួរថាតើគេយកប្រាក់របស់ខ្លួនមកធ្វើឬក៏យ៉ាងម៉េចតើព្រោះអត់មានសោះព្រោះអត់ពាក់ព័ន្ធគ្នាសោះណាប៉ុន្តែទៅបង្កើតឲ្យទៅជាវិរិយធនគ្នាកើតអាស្រ័យព្រោះតែកម្មពេញចិត្តហើយសួរថាចំណេញអីមនុស្សនិយាយរាប់រកគ្នាសត្វសាស្ត្រគ្រាន់តែមួយចិត្តជាសទ្ធាមួយចិត្តមិនជាសទ្ធាឆ្លោះគ្នាអត់អំពើមើលមុខគ្នាលែងត្រូវលែងត្រង់ព្រោះអាស្រ័យហេតុគឺថាការគិតមិនដូចគ្នាហើយខ្ញុំកណាខ្ញុំឃើញស្រុកខ្មែរយើងសពថ្ងៃច្រើនតែឆ្លោះគ្នាអញ្ចឹងឆ្លោះគ្នាអារឿងដែលមិនត្រូវចិត្តគ្នាអញ្ចឹងទៅហើយតាមពិតចេះតែលើកតែដាក់ទៅជួងកាលអ្នកដែលជាដើមហេតុដូចតោថ្មអញ្ចឹងណាដូចជាខ្ញុំកណាខ្ញុំខ្លួនឯងអញ្ចឹងរាល់ថ្ងៃនៅដូចតោថ្មទេមិនបានទៅមានប្រតិកម្មអីយ៉ាងនេះយ៉ាងនោះទេប៉ុន្តែនាំគ្នាលើកឆ្លោះគ្នាខ្លះលើកទៅនាំតើកើតទៅជារឿងជារាវហើយសួរតើបានប្រយោជន៍អីអត់សោះនឹងមានប្រយោជន៍អីពីឆ្លោះគ្នាតែអញ្ចឹង
ពីណាគេគិតឃើញថាម៉េចជារឿងរបស់អ្នកដងទៅយើងនៅឲ្យតែស្ងៀមទៅវាលែងអីហើយណាស់តែយើងមិនព្រមស្ងៀមយើងទម្លាប់មិនស្ងៀមមិនទៅចង់មិនស្ងៀមនឹងដល់ពេលណាទៀតអញ្ចឹងអញ្ចឹងដូចខ្ញុំកណាខ្ញុំពីណាគេថាអីគេថាតែរឿងរបស់អ្នកថាទេខ្វះអីពាក្យសម្ដីចេញពីមាត់រាប់ម៉ឺនពាក្យតែចាំបាច់គ្រប់គ្រងពាក្យគេថាមួយណាត្រូវមួយណាខុសអីបើគេមានចេតនាចង់និយាយឲ្យខុសខុសនឹងឯងតែបើគេមានចេតនានិយាយឲ្យត្រូវគឺថាត្រូវនឹងឯងបើអត់មានអីសំខាន់នឹងរឿងខុសនឹងត្រូវចេញពីក្រអូមាត់ទេខុសនឹងត្រូវវាចេញពីទង្វើបើតើវាខុសហើយខុសនឹងច្បាប់អញ្ញារបស់ប្រទេសហើយគឺថាចាប់ហើយចង់យើងនិយាយថាត្រូវអ្ហ្មងបើខុសហើយហ្នឹងប៉ុន្តែបើរឿងខុសហើយវាតើយើងតើកែប្រែឲ្យត្រូវយ៉ាងម៉េចប៉ុន្តែបើរឿងដែលត្រូវហើយចង់គេថាខុសបើគាត់តែពាក្យថាខុសហ្នឹងឯងដូចយើងនិយាយចោលដល់ដូចថាខ្ញុំកណ្ដាលអាត្មាពោលថាខុសទេឯងសួរថាខុសអីបើរឿងត្រូវហ្នឹងអញ្ចឹងស្ដាប់ទៅក៏ហួសទៅទេព្រោះអត់មានក្តៅក្រហាយអីក្នុងចិត្តយើងថាអូសៅមកអញ្ចឹងព្រោះអត់ទេសុំឲ្យយើងនៅតែស្ងៀមទៅតម្រៃសឹកមិនលះបង់បង្កងក្រាយបានន័យថាសត្វតម្រៃចម្បាំងពេលណាឃើញសត្រូវនៅខាងមុខរមែងមិនភ័យញាប់ញ័រទេដើរដំណើរបង្កងក្រាយធម្មតាมันបានខ្វល់ថាខាងមុខមានរំពេងមានអាវុធមានអីទេអញ្ចឹងនឹងបើសិនជាដំរីចំបាំងប៉ុន្តែបើសិនជាសត្វសណោវិញណាគ្រាន់តែគេអើអើក៏បត់កន្ទុយហើយរត់ដែរធម្មជាតិរបស់សត្វវាមានសភាពយ៉ាងហ្នឹងយ៉ាងណាមិញទង្វើល្អណាអាក្រក់ក៏វាមានសភាពយ៉ាងហ្នឹងដូចគ្នាមនុស្សប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយទង្វើនឹងចិត្តក្តីវារមែងស្ដែងផលឲ្យឃើញដោយភាពពិតរបស់ទង្វើអាក្រក់ហ្នឹងឯងប៉ុន្តែបើទង្វើល្អក៏រមែងបញ្ចេញនៅសភាពល្អដោយទង្វើដែលបានធ្វើហ្នឹងឯងវាអត់មាននៅលើពាក្យសម្ដីទេអញ្ចឹងហើយយើងកុំឆ្លោះគ្នាព្រោះតិធិបង្កើតឲ្យជាសម្ដីបើមានតិធិក៏មានចោះលៀបទុកក្នុងពោះដែរស្រឡាញ់ពេញចិត្តមិនពេញចិត្តដោយប្រការណាក៏លៀបទុកតែក្នុងពោះដែរប៉ុន្តែការដែលពេញចិត្តមិនពេញចិត្តកុំទៅនិយាយវែកញែកបង្កើតឲ្យជារឿងជារាវហើយបង្កើតជារឿងជារាវវាបែកបាក់គឺចំណេញតែបែកបាក់ទេព្រោះពាក្យសម្ដីនេះវាមុតអត់ឃើញស្នាមអត់ឃើញស្នាមទេតែមុតណាហើយវាបែកខ្ញែកគ្នាជាងក្របបែកទៀតក្របបែកគេបោះកន្លែងនោះវាផ្ទុះទៅកន្លែងនោះទេអ្នកដតីក្រៅពីនោះអត់ចេះក្តៅក្រហាយបែកខ្ញែកអីទេប៉ុន្តែពាក្យសម្ដី
ឥឡូវដូចថាអ្នកទាំងអស់គ្នាសិតតែអ្នកមានសទ្ធាជ្រះថ្លាជាមួយខ្ញុំកណ្ណាអញ្ចឹងទៅចុះបានមកនឹងប៉ុន្តែមនុស្សប៉ុណ្ណឹងអ្នកបើខ្ញុំកណ្ណាថាអូឲ្យស្អប់អ្នកនោះតែម្នាក់ណាមនុស្សនឹងទៅប្រាប់ឲ្យស្អប់តគ្នានឹងច្រើនវាបែកខ្ញែកគ្នាទៅឲ្យដល់ទៅពេលអ្នកឯនោះគេប្រាប់មកឲ្យស្អប់ខ្ញុំកណ្ណាទៅវាបែកតគ្នាទៀតទៅដល់តែចឹងឡើងកើតជាសង្គ្រាមសាសនាមនុស្សជ្រកក្រោមសាសនាប៉ុន្តែធ្វើសង្គ្រាមនឹងគ្នាអត់សម្លាប់គ្នាទេតែក៏ពិបាករស់ដែរនេះសង្គ្រាមសាសនាណាទីអត់ស្គាល់ឡើយតែឆ្ងល់ហើយណាឯណីទៅហ្នឹងតែមនុស្សខំឆ្លោះគ្នាប្រកាន់សំណាក់រៀងខ្លួនទៅប្រកាន់គ្រូអាចារ្យរៀងខ្លួនទៅប្រកាន់ពាក្យប្រៀនប្រដៅរបស់សំណាក់មួយមួយទៅកុំមកឆ្លោះគ្នាទេហើយតែឆ្លោះគ្នាហើយកើតជាបាក់ជាក្រុមមនុស្សចាប់ពី10នាក់មកខាងឆ្លោះគ្នាទៅកើតបាក់ហើយដោយសមាជិកគណៈបកនយោបាយអញ្ចឹងតែមានតែ50នាក់ឡើងទៅបង្កើតគណៈបកបានហើយបង្កើតគណៈបកបានហើយបាយគ្នាពួកអត់គិតត្រូវគ្នានោះបកកាន់តែច្រើនកាន់តែឆ្លោះគ្នាកាន់តែច្រើនព្រោះតែអត់គិតអត់ដូចគ្នាប៉ុន្តែសួរតែជ្រោកក្រោមអីជ្រោកក្រោមប្រទេសតែមួយមហាក្សត្រតែមួយទេឥឡូវសាសនាហ្នឹងចង់អញ្ចឹងដែរថាអាណាចក្រតែចោះគេប្រកួតប្រជែងគ្នាលើការអភិវឌ្ឍលើការងារផ្សេងផ្សេងពុទ្ធសាសនាក៏អត់មានរឿងអីច្រើនត្រូវទៅខ្វល់អីទេដូចជាមានតែចិលលកមួយគឺថាអប់រំទូមានព្រានបដៅរក្សាពុទ្ធវចនៈរក្សាសាសនាឲ្យគង់ដោយការប្រណិប័តដូចជាបដិបត្តិបូជាហើយដល់តែមានតែកិច្ចការប៉ុណ្ណឹងសោះណានាំនៅបង្កើតជាបកអាចារ្យនេះអាចារ្យនោះអញ្ចឹងទៅមានកូនសិស្សរៀងខ្លួនទៅមានអ្នកគ្រប់គ្រងរៀងខ្លួនទៅបកាយប៉ុណ្ណឹងគ្នារៀងខ្លួនទៅយកត្រូវយកល្អរៀងខ្លួនទៅប៉ុន្តែសួរចេតនាមានខុសពីគ្នាទេអត់ទេចេតនាចង់អប់រំទូមានតែមួយទេប៉ុន្តែការទូមាននេះយើងស្គប់បីទូមានដោយផ្លូវមួយដែលកុំឲ្យវាក្រឡែងកណ្ណាក្រឡែងទៅវាប៉ះគ្នាទៅវាកើតជាសង្គ្រាមសាសនានឹងឯងអតកាជាសង្គ្រាមសាសនាហើយបបាបាទយើងគិតមើលតាសម័យកាលមួយមិនឥឡូវទេណាឥឡូវល្អគ្នាហើយសម័យកាលមួយដែលគណៈសង្ឃមាន2យើងបែកគ្នាដំបូងដំបូងគណៈសង្ឃធម្មយុត្តគណៈសង្ឃមហានិកាយយូរហើយមិនឥឡូវទេយូរហើយមួយអង្គកាលហ្នឹងធម្មយុត្តនៅខាងវត្តបទុមមហានិកាយនៅខាងវត្តបណ្ណាឡោមវាំងព្រះរាជវាំងនៅកដាលហើយប្រសង់តែបិណ្ឌបាតប៉ះគ្នាអង្កាននោះអង្កើតែខ្លះគប់បាតខ្លះគប់គម្របបាតអីចឹងនេះថាមួយក
គិតថាយុទ្ធអញ្ចេះតែមួយគិតថាកាយអញ្ចេះតែកាយហើយយុទ្ធយុទ្ធគ្នាយុទ្ធមែនហ្មងហ្នឹងបើចាស់ចាស់បែបនៅដឹងរឿងហ្នឹងដឹងរឿងនឹងចំនួនសាសនាតាដល់ក្រោយមកទៀតរឿងធម៌ចាស់ធម៌ថ្មីគប់ដបូលព្រះរាជកុដរបស់សម្តេចព្រះអគ្គសម្តេចព្រះមហាសង្ឃរាជជួនណាតរឿងបងតែងធម៌ប្រែបងប្រែធម៌នោះអ្នកធម៌ចាស់ណាទេសូត្រធម៌ប្រែដោយសម្រាប់ធម៌អញ្ចឹងអត់ពេញចិត្តទេអត់ដល់គេសួរថាចុះមិនបានមិនពេញចិត្តអេសូត្រធម៌ពីដើមណែបល័យសូត្រលោកមិនសូត្រប្រែទេនេះចុះសូត្របល័យសូត្រស្ដាប់បានដែរស្ដាប់មិនបានទេតែតែព្រោះហ្នឹងតែបើតាមពិតវាអត់មានតែខុសគ្នានឹងប្រែមិនប្រែទេវាតែចេះស្ដាប់បល័យក៏ស្ដាប់ទៅវាចេះបើមិនបល័យមិនចេះទេលោកសូត្រប្រែស្ដាប់ក៏ស្ដាប់ទៅបើអត់មានខុសគ្នាប៉ុន្តែប្រកាន់បុរាណប្រកាន់សម័យហ្នឹងឆ្លោះគ្នាមិនសាទៀតហ្នឹងសង្គ្រាមសាសនាកើតមិនចេះចប់មែនដល់មកដល់សម័យឥឡូវបើអត់មានរឿងធម៌ចាស់ធម៌ថ្មីរឿងធម្មចិត្តមហានិកាយអីឆ្លោះគ្នាទេប៉ុន្តែឆ្លោះគ្នាតាមសំណាក់ម្ដងសំណាក់នេះពង្រៀនហើយនឹកលើកយកទស្សនៈបែបនោះទៅសំណាក់នេះពង្រៀនហើយលើកយកទស្សនៈបែបនោះទៅឆ្លោះគ្នាដែរប៉ុន្តែយើងអត់បានដឹងថាទឹះនៅក្នុងផែនដីវាមានប្រមាណយើងសំងាយសន្មត់ទឹះប្រមាណហ៎សន្មត់ទឹះប្រមាណយើងថា10អីចឹងទៅទឹះមាន8បូរគ្នាតែសិននេះដីប្រចាំពីយកបដឲ្យ30ចឹងទៅហើយមានលើខាងក្រោមទៀតរត់សន្មត់ទឹះ10ទៅប៉ុន្តែទឹះនឹងដែរជួបគ្នាទេហ៎ទិសទាំង10ហ្នឹងដែរជួបគ្នាទេឥឡូវមិនបាច់ទៅទិស10ទេកើតហើយលិចដែរជួបគ្នាទេអត់ដែរជួបគ្នាទេយ៉ាងណាមិញសំណាក់របស់គ្រូអាចារ្យក៏ដូចគ្នាអញ្ចឹងកាលណាគាត់លើកយកទិសខាងលិចមកសម្ដែងហើយគឺថាគាត់យកពីទិសខាងលិចមកសម្ដែងហើយចំណែកអ្នកដែលនៅទិសខាងកើតលើកយកទិសខាងកើតមកសម្ដែងគុំតែឆ្លោះគ្នាជាមួយអ្នកនៅទិសខាងលិចព្រោះថាពីរហ្នឹងវាអត់ជួបគ្នាទេប៉ុន្តែវាសឹកតែមានកើតនឹងលិចអញ្ចឹងហើយយើងនៅកន្លែងហ្នឹងយើងច្អល់ថាអីណាកើតណាមើលច្អល់ឲ្យថ្មមើលតិចបាទច្អល់ថាហ្នឹងកើតឥឡូវនេះច្អល់ថាហ្នឹងកើតចុះមិនក៏អ្នកខាងនោះច្អល់មកអញ្ចឹងវិញដែរមានឆ្ងល់ទេឥឡូវមើលងើបឈរទៅឲ្យគេឃើញច្អល់មើលណាកើតមើលម្នាក់ទៀតងើបឈរមើលច្អល់ដែរចុះមិនក៏មិនមកច្អល់កន្លែងនេះថាខាងនោះកើតទៅចាំមកច្អល់ពីនោះមកទៅអីគួយចុះគឺធေါ်ទាំងឡាយអាស្រ័យក្នុងទីតាំងដែលគេនៅយើងនៅវត្តនេះយើងច្អល់ថាខាងនោះកើតប៉ុន្តែបើអាត្មានៅកំពង់ឆ្នាំងអាត្មាច្អល់ពីកំពង់ឆ្នាំងថាវត្តឯណែកើតធေါ်ទាំងឡាយអាស្រ័យទីតាំងជាហេតុប៉ុន្តែបើមនុស្សមិនបានសិក្សាអំពីហេតុជាទីតាំងនៃកើតទេ
វាឆ្លោះគ្នាព្រោះធម៌តែមួយការឆ្លោះគ្នានឹងឯងដែលញ៉ាំងប្រយោជន៍ឲ្យធ្លាក់ចុះញ៉ាំងភាពក្តៅប្រហាយឲ្យកើតឡើងប៉ុណ្ណឹងតែចោប្រគេនបគុណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទក្រនចេតីរលឹកព្រោះវែងឆ្ងាយទៅទៀតវាកាន់តែខ្លីព្រោះតែបើសម្ដែងធម៌វែងពេកមនុស្សចាំតិចចាំតិចជាងសម្ដែងខ្លីប៉ុន្តែចាំបានច្រើនកាលវេលាប៉ុណ្ណឹងក៏ល្មមសំគួរប្រគេននៅចំពោះប្រតិទឹកចិត្តរបស់ប្រគុណាគុណម្ចាស់ចារិកាព្រះអង្គគ្រូពេជ្រសវណ្ណព្រមទាំងចារណាកម្មការញាធោទាំងអស់ដែលបានខ្វល់ខ្វាយខ្នះខ្នាយរៀបចំបុណ្យនឹងឲ្យកើតឡើងសូមលើកយកនៅមហាកុសលនិងបដិស្ថិដ្ឋានដល់គុណបុណ្យប្រតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកដែលព្រះអង្គមាននៅឫទ្ធានុភាពជាទេវតាដែលសមត្ថភាពឲ្យប្រកបព្រមដោយបុណ្យសូមមកពិភាក្សារក្សាការពារប្រគណ្ណាគុណម្ចាស់ព្រះអនុគុណព្រះលេខាអនុគុណគ្រូចារិកាវិទេរណធិរៈគ្រប់ព្រះអង្គព្រមទាំងមហាប្រជាពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិមាននៅវត្តវិញ្ញក្នុងទីនេះសូមឲ្យបានសំប្រកបជួបប្រទេសតែនឹងសេចក្តីសុខជាភ័យយោភាពតរៀងទៅអាយ៉ាងធម្មទេសនាទេសេសាមីព្រះធម្មវិសេសទេសនាដែលនៅខ្ញុំមកកណ្ដាលអាត្មាភាពសន្មតចប់តែប៉ុណ្ណេះឯងអេវ៉ា